បាទសួស្តីដល់អ្នកនរគ្នាឥឡូវនេះខ្ញុំធ្វើវីដេអូខាងក្រៅដើម្បីនិយាយពីផាច់ថ្មីដែលទើបនឹងចេញមកនៅក្នុងversion 301.1 ផងដែរបាទអញ្ចឹងនេះគឺជាផាច់ផាច់ detail អញ្ចឹងគឺ a brand new magic chess បាទជាមួយនឹង future tech គឺបានមកដល់ផងដែរដែលជាជាមួយនឹង synergy ថ្មីក៏បានចូលមកដល់ហើយបានដកចេញនៅ synergy មួយចំនួនចេញដើម្បី replace ជាមួយនឹង future tech មួយនេះផងដែរអញ្ចឹងមុននឹងយើងទៅដល់មានការដក synergy ឲ្យខ្លះយើងក៏លើកជាមួយនឹងការ update ទៅលើ commander វិញជាមួយនឹងកំណែតម្រង commander យើងឃើញថាជាមួយនឹង link skill ទី1មានការដកឈាមទៅលើ platform ដែលបានឈរពីឈាម 5,000 ដល់ 4,200 ជាមួយនឹង skill ទី2របស់ link mistake 25 mac 20 15 stack ឥឡូវនៅសល់មួយ stack បានដល់20 damage តែប៉ុណ្ណោះចំណែក skill dubi បាទចំណែក dubi វិញយើងឃើញថា effect skill ទី2របស់ dubi ឥឡូវគឺមាន damage increase ក៏ដូចជា skill ទី3ដូចគ្នាពេលដែលផ្ទុះជាមួយនឹង skill របស់ dubi ចំណែក skill ទី3របស់កបុំជាមួយនឹង skill ទី3របស់កបុំពេលដែលបាក់ឡានបុកនឹងផ្ទុះ dealing damage ទៅលើ ally enemy ដែលនៅក្បែរហើយ commander Layla នឹងចេញមកនៅថ្ងៃទី11ខែ11យើងនេះមកដល់ឆាប់ឆាប់នេះផងដែរហើយ AB ជាមួយនឹង skill ទី3គឺពេលដែលបញ្ចេញ damage គឺទទួលបាន shield 1បន្ថែមទាំង skill ទី1និង skill ទី3ផងដែរ skill ទី1នេះពេលដែលយើង dealing damage គឺបន្ថែម4 skill ទី3ពេលដែលយើងឈ្នះ3 roundround ទី4យើងនឹងបានបន្ថែម extra បន្ថែម20 damage អញ្ចឹងបានជាមួយនឹង shield មួយ shield នោះពេលដែលយើងប្រើជាមួយ skill នោះ effect នោះ active ចំណែក skill ទី2គឺ saki ដែលពេលដែលប្រើ skill ឆក់នោះឥឡូវគឺគិតភាគរយឈាមពី15រហូតដល់18%មកវិញ skill ទី3ជាមួយនឹង base HP regen ពី5រហូតដល់18ឈាមជាមួយនឹង skill ទី1 HP regen ពី5ទៅ7ឈាមផងដែរចំណែក hero ក៏មានការកំណែទម្រង់ផងដែរថៃគ្រីលគឺមានការផ្លាស់ដូរ skill ពី skill ជន់ ultimate មក skill គាស់ផងដែរអ្នកនាងគាស់ skill ទី2អាចជួយគាស់នឹងហើយជាមួយ attribute boost HP គឺឡើងពី5495ដល់5565អាកាយពីជន់ stun គឺមកជន់ឡើង skill មកវិញផងដែរ HP គឺមានបូកពី40 80ទៅ32 30ផងដែរឈាមហើយជាមួយនឹង Natalie គឺជា synergy future tech ក៏បានបន្ថែមមកដូចគ្នា link មានការ skill adjustment ជាមួយនឹង skill damage របស់ link ពី1800 3250 18000 3250តែប៉ុន្តែតទៅពេលកាយ3សល់តែ12000តែប៉ុណ្ណោះចំណែក Layla damage adjustment basic attack គឺ215ទៅ195 attribute adjust damage increase បើថាពី rank កាមុនបាញ់ឆ្ងាយពី100ដល់200ឥឡូវគឺ175%តាម150ទេកាន់តែឆ្ងាយឥឡូវបាញ់ឆ្ងាយក៏អត់សូវឈឺដែរអាលូកានមានការបន្ថែម damage ផងដែរពី1000 1500 2250តាម1200 1800និង2700ផងដែរ Prodi ក៏មានជាមួយនឹង skill ថ្មីដូចជាមួយនឹង skill ថ្មីដូចគ្នាគឺ Future Touch ហើយនឹង Maxman Natalie មិន Future Touch និង Assassin ចំណែក Aldo គឺ damage increase skill damage ពី400 845 1785ដល់400 900និង2000 damage ចំណែក Franco មានការ revamp ថា get hit by the hook a more vulnerable to damage for certain duration ហើយយ៉ាងអញ្ចឹងបានន័យថាពេលដល់ hook គឺវា taking more damage តាមចម្ងាយចំណែក Xbox គឺជា hero future tech គឺប្រភេទ future tech ហើយនឹង gunner បាត់ណាំងគឺ strength adjustment គឺ skill damage ឥឡូវបន្ថែមពី350 630 3500ដល់400 700និង3500អញ្ចឹងបន្ថែមទៅលើកាយមួយនិងកាយពីរ Idathe មានការ event ជាមួយនឹង strength ten to next sure basic attack after using skill បើណាពេលដែលប្រើ skill ពេលដែលវាយពីដៃក្រោយគឺវានឹង extra AOE damage បន្ថែមទៅលើ hero ដែលនៅជិតគ្នាប៉ុណ្ណេះកតុកឆាគឺ damage មានការកាត់បន្ថយ basic attack damage multiplier ពី2ទៅសល់តែ 1.5 តែម្ដងចោះ hat គឺ wrestler future tech ក៏បានបន្ថែមថ្មីដូចគ្នា OD damage adjustment skill ពី damage 350 630 3500គឺសល់400ទៅដល់400 700និង3500តតែលបាទ damage ជាមួយនឹង skill adjustment ជា damage ពី200 208 400រហូតដល់250 350និង500 barrage ឥឡូវគឺ control duration មិនថាពេលដែលគាត់រូតទៅ stun ទៅលើ enemy ហ្នឹងគឺពី 1.5 1.75 2.5 និងសល់ 1.25 1.75 និង2 second តែប៉ុណ្ណោះ harad គឺ damage increase skill damage គាត់ពី500 600 700ផ្កាយ2ផ្កាយ1ផ្កាយ2ផ្កាយ1ផ្កាយ2និងផ្កាយ3 600 700និង850ចំណែក hellcat reward skill damage ពី300 306 420ពីទៅ208 340និង400ជាមួយនឹង skill damage skill ចាក់ណា Beatrix ក៏មានការ nerf ដែរ
make adjustment គឺ កាត់ ទៅ លើ the make shotgun និង submachine gun មាន ភ្លើង ខ្លី និង ភ្លើង រះ គឺ មាន កាន់ ណោះ ប៉ុន្តែ បើ ជាមួយ នឹង strength adjustment គឺ base attack របស់គាត់ ពី 310 ទៅ 220 ហើយ strength max mana របស់គាត់ ពី 100 ទៅ 125 អញ្ចឹង តោះ 125 mana ទៅ អាច ប្រើ ជា បាន យក យើង nerf ច្រើន ដែរ Adline មាន ការ revamp remove ជាមួយ នឹង shockwave the make inflict after casting a skill and change the stand duration ba chung me ka dok te stand duration te ko nang ai chnai roger ku me ka dok extra physical defense nang magical defense wolf form ne kat magical defense mana 11 the make adjustment skill the make pi 225 338 to 225 ba nae vai kan yu kan da luen nang keu 789 sao ta 77 tam nang chung vai yut chung mon hai attack speed gain pi mistake pi 12% le sao ta 6% te rieng taich man tan elementally involve chmuoy nang involve ti 1 mana regen 25% da 35% chumnae gunner involve ti 1 chmuoy nang vai critical gain shield 10% nang sao ta 8% tae panoh chumnae involve ti 2 chmuoy nang ka dak kamleat khnie bo banham critical 15% sao ta 10% tae panoh chumnae live bo me ka banham chmuoy nang hp drop pe da ក្រោម ឈាម 30% hero គឺ recovery ឈាម 600 1100 2200 បូក បន្ថែម 20% max hp តែ effect ហ្នឹងគឺ វា trigger តែ រៀងរាល់ពេល 5.5.3.5 2.2 តែ ឥឡូវគឺ 5.3 និង 2.5.3 និង 2 អញ្ចឹង រៀង លឿន ជាង មុន ហើយ ជាមួយ នឹង vote ទី 1 ជាមួយ នឹង attack increase បាទ 30% សម្រាប់ 2 second ឥឡូវ attack increase 50% 2 second ប៉ុណ្ណេះ ហើយ strength adjustment នឹង vote ទី 2 30% the make reduct ឆាននឹង គឺ ពី 230 ឆេ ដីមេក គឺ កាត់ នៅ សល់ 0.3 សេកិន ចឹង រៀង យូរ ជាង មុន ប៉ុណ្ណេះ ហើយ ជួយ ឆាត តិច ជាមួយ នឹង ការ ដាក់ active 2 stack for tech synergy to get 1 2 higher hero បាន ថា ជួយ ឆាត តិច ពេល យើង ដាក់ 2 hero អញ្ចឹង វា នឹង យក hero នៅ ក្នុង shop របស់ យើង បច្ចុប្បន្ន ដែល មាន តម្លៃ ខ្លាំង គេ គឺ យក មក ឲ្យ យើង បើ សិន ជា slot ជាង ពេញ វា នឹង auto លក់ តែ បើ យើង ដាក់ 4 គឺ បាន ម្ដង 2 hero ប៉ុណ្ណេះ hero ដែល មាន តម្លៃ ខ្លាំង ជាង គេ ចំណែក wrestler ជាមួយ skill adjustment wrestler basic attack ឥឡូវគឺ chance stand គឺ 15 30 40 និងសល់ 15 22.5 និង 30% អញ្ចឹង chance stand enemy គឺ touch ជាមុន ហើយ stand មក enemy ឥឡូវតែ 2.5 second តែ ប៉ុណ្ណោះ astro power គឺមាន ការ nerf បន្ថែម ប៉ុន្តែ ជាមួយ នឹង ការ recovery hp wrestler damage dealer គឺ 15 40% និងសល់ តែ 12.5 និង 25% គឺ touch មិនដែរ ហើយ loss pegado មាន ការ ផ្លាស់ ប្ដូរ ផងដែរ ពី loss pegado kill hero បាន gold ឥឡូវគឺ loss pegado នឹង mark ទៅលើ hero ដែល មាន គេ ហៅ ថា wanted ហ្នឹង why hero នឹង ដាច់ នឹង ទទួល បាន gold បាទ អញ្ចឹង រៀង ហ្នឹង រៀង on ជាង មុន star falling blade ឥឡូវគឺ មាន ជាមួយ នឹង cooldown basic attack ដើម្បី វាយ ធ្លាក់ rank អញ្ចឹង វា អត់ សូវ ជឿ រៀង មុន ទេ អញ្ចឹង លេង កន្លែង ជាមួយ នឹង gallery របស់ យើង ផងដែរ អញ្ចឹង បាន ន័យ ថា Venom ហើយ នឹង Tagman គឺ មាន ការ ដក ចេញ បាត់ ហើយ ចំនួន ទៅ ដោយ Future Tech ដូច ខ្ញុំ បាន និយាយ ហ្នឹង Future Tech គឺ មាន ជាមួយ នឹង Prodi, Magman និង Future Tech Xbox មាន Gunner, Chohan មាន ជាមួយ Wrestler និង Natalie មាន ជាមួយ នឹង Assassin បច្ចុប្បន្ន ផង ដែរ ហើយ ជាមួយ នឹង Guardian គឺ មាន ការ ផ្លាស់ ប្ដូរ ផង ដែរ បាទ Guardian បច្ចុប្បន្ន របស់ យើង គឺ មាន Barrett, Akai ហើយ នឹង Tigeria ដែល ចូល នៅ ក្នុង នោះ ផង ដែរ បាទ ហើយ មួយ ទៀត ជាមួយ នឹង ការ ពាក់ synergy ឥឡូវ គឺ មិន មាន បូក damage ទៀត នោះ ទេ ដើម្បី ដឹង ច្បាស់ អ្នក គ្នា ចូល ទៅ កន្លែង start game ហើយ ចុច មើល ខាង លើ ជាមួយ ប្រអប់ សារ ដើម្បី មើល ព័ត៌មាន បន្ថែម ជាមួយ នឹង patch ផង ដែរ ហើយ ជាមួយ នឹង រដូវ កាល ថ្មី នឹង mod night ទី 11 ខែ 11 ហើយ នឹង ទទួល បាន ជាមួយ នឹង skin command dub me ដែល មាន ឈ្មោះ ថា tranquil spirit និង premium skin និង freshman បន្ថែម ទៅ លើ magic coin ផង ដែរ បាទ ដែល ជា រដូវ កាល ទី 11 នឹង មកដល់ បូក រួម ជាមួយ នឹង magic chest pass អរនេះ តែង ទទួល បាន ជាមួយ នឹង hero library អី ហ្នឹង ដែរ ណា ចង់ មើល hero សល់ មែន ហ្នឹង ណា បាទ នេះ គឺ ជា កំណែ គម្រោង របស់ Magic Chess ហ្នឹង ហើយ ថ្ងៃ 11 ក៏ មាន ជាមួយ នឹង commander line lab ផង ដែរ អញ្ចឹង រាល់ កំណែ គម្រោង គឺ version នេះ គឺ បច្ចុប្បន្ន គឺ 301.1 ផង ដែរ បាទ